តំណាងរាស្ត្រសហរដ្ឋអាមេរិកដ៏មានឥទ្ធិពលចំនួន2នាក់ប្រកាសគាំទ្រឲ្យមានការស៊ើបអង្កេតភាពមិនប្រក្រតីនៃការបោះឆ្នោតថ្ងៃទី28ខែកក្កដាជំហររបស់តំណាងរាស្ត្រទាំង2នាក់ធ្វើឡើងនៅពេលពលរដ្ឋខ្មែរអាមេរិកកាំងនិងកាណាដាប្រមាណ500នាក់កាលពីថ្ងៃពុធទី18កញ្ញាបានតវ៉ានៅមុខវិមានសភាតំណាងរាស្ត្រអាមេរិកនៅរដ្ឋធានី Washington ទាមទារឲ្យដោះស្រាយភាពមិនប្រក្រតីនៃការបោះឆ្នោតនិងដាក់សេចក្តីព្រាងសម្រេចចិត្តចំនួន2ដើម្បីឲ្យរដ្ឋាភិបាលអាមេរិកអាចដាក់ទណ្ឌកម្មទៅលើរដ្ឋាភិបាលកម្ពុជាប្រសិនបើលទ្ធផលបោះឆ្នោតមិនអាចជឿជាក់បានតំណាងរាស្ត្រសហរដ្ឋអាមេរិកលោក Steve Chabot កាលពីថ្ងៃពុធមានប្រសាសន៍ទៅកាន់ក្រុមបាតកោនៅមុខវិមានសភាតំណាងរាស្ត្រ Capitol Hill ថាលោកគាំទ្រការទាមទាររបស់បាតកោរាប់ម៉ឺននាក់ដែលបានធ្វើមហាបាតកម្មអហិង្សានៅទីលានប្រជាធិបតេយ្យនារាជធានីភ្នំពេញនិងនៅតាមបណ្ដាប្រទេសមួយចំនួនទៀតលោកស្នើឲ្យលោកហ៊ុនសែននាយករដ្ឋមន្ត្រីចាំផ្ទះត្រូវតែយល់ព្រមបង្កើតនៅគណៈកម្មការមួយស៊ើបអង្កេតភាពមិនប្រក្រតី As we stand in front of the United States Capitol building here today, it reminds us of everything it stands for. ការជួបជុំនៅថ្ងៃនេះជាការជួបជុំដែលមិនធ្លាប់មានពីមុនមកយើងកំពុងឈរនៅពីមុខអគារតំណាងរាស្ត្រសហរដ្ឋអាមេរិកធ្វើឲ្យយើងនឹកឃើញអ្វីៗទាំងអស់ពិសេសលទ្ធិប្រជាធិបតេយ្យដ៏ពិតប្រាកដសេរីភាពនិងឱកាសដូច្នេះហើយលោកហ៊ុនសែនត្រូវតែពិចារណាប្រសិនបើជាគាត់ឆ្លាតពលរដ្ឋកម្ពុជាទទួលរងគ្រោះគ្រប់គ្រាន់ចំពោះការដឹកនាំរបៀបផ្ដាច់ការរបស់លោកហ៊ុនសែននិងបន្តរំលោភសិទ្ធិមនុស្សសូម្បីតែសិទ្ធិជាមូលដ្ឋានក៏ដោយពលរដ្ឋកម្ពុជាគួរតែទទួលបានភាពល្អប្រសើរជាងនេះហើយនៅពេលនេះជាពេលវេលាសមស្របមួយដើម្បីបញ្ចប់របបដឹកនាំដោយខុសច្បាប់របស់លោកហ៊ុនសែនទៅលើពលរដ្ឋកម្ពុជាសេចក្តីព្រាងសេចក្តីសម្រេចចិត្តរបស់សមាជិករដ្ឋសភាលេខ310សរសេរថារដ្ឋាភិបាលកម្ពុជាត្រូវតែគោរពទៅតាមអនុសាសន៍អ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិនិងការទាមទាររបស់គណៈបកសង្គ្រោះជាតិប្រសិនបើរដ្ឋាភិបាលមិនអនុវត្តតាមអនុសាសន៍នោះទេគឺស្នើឲ្យទីភ្នាក់ងារអភិវឌ្ឍអន្តរជាតិសហរដ្ឋអាមេរិកនិងក្រសួងការបរទេសបញ្ឈប់ការគាំទ្រការបោះឆ្នោតនៅកម្ពុជាសេចក្តីព្រាងបន្តថាប្រសិនបើរដ្ឋមន្ត្រីការបរទេសអាមេរិកចាត់ទុកថាការបោះឆ្នោតនេះមិនអាចជឿជាក់បានទេនោះលទ្ធផលបោះឆ្នោតនោះត្រូវចាត់ទុកថាផ្ទុយទៅនឹងឆន្ទៈរបស់អ្នកបោះឆ្នោតហើយរដ្ឋាភិបាលកម្ពុជានឹងគ្មានភាពស្របច្បាប់ដើម្បីទទួលជំនួយដោយផ្ទាល់ពីសហរដ្ឋអាមេរិកចំណែកតំណាងរាស្ត្រអាមេរិកលោក Dana Rohra Bachar ជាអ្នករិះគន់លោកនាយករដ្ឋមន្ត្រីរយៈពេលជាយូរឆ្នាំមកហើយនោះក៏បានសម្ដែងការគាំទ្របដកោដោយបានផ្ញើសារដ៏សំខាន់មួយទៅលោកហ៊ុនសែនថាត្រូវចុះចេញពីតំណែង People come here quite often to make sure that the people of the United States understand the struggle for liberty that's going on throughout the world. There are heroes. ពលរដ្ឋមកទីនេះដើម្បីបង្ហាញឲ្យសហរដ្ឋអាមេរិកដឹងអំពីការតស៊ូដើម្បីសេរីភាពនៅលើពិភពលោកវីរបុរសមានច្រើននៅក្នុងពិភពលោកនេះដែលកំពុងតស៊ូប្រឆាំងនឹងអំពើកំណាចសង្កត់សង្កិនភាពអយុត្តិធម៌និងអំពើពុករលួយវិបត្តិអាក្រក់ទាំងនោះកំពុងកើតមានឡើងនៅក្នុងប្រទេសកម្ពុជាជាជាងប្រទេសណាផ្សេងៗទៀតដែលមានរបបមួយក្តោបក្តាប់អំណាចរយៈពេលយូរហើយនៅពេលនេះជាពេលដែលលោកហ៊ុនសែនត្រូវតែទៅបញ្ហានយោបាយនៅកម្ពុជាកំពុងបន្តជាប់គាំងដោយសារតែគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជាបរាជ័យក្នុងការចរចាបង្កើតគណៈកម្មការឯករាជ្យមួយដើម្បីស៊ើបអង្កេតភាពមិនប្រក្រតីនៃការបោះឆ្នោតមន្ត្រីនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានមានប្រសាសន៍ថារដ្ឋាភិបាលកម្ពុជាមិនបានចាប់អារម្មណ៍ទៅនឹងសេចក្តីថ្លែងការណ៍របស់តំណាងរាស្ត្រសហរដ្ឋអាមេរិកឡើយលោកបន្តថាជំនួយសហរដ្ឋអាមេរិកមិនអាចគៀបសង្កត់រដ្ឋាភិបាលកម្ពុជាបានឡើយជំនួយគឺជាឆន្ទៈរបស់អ្នកម្ចាស់ជំនួយដូច្នេះម្ចាស់ជំនួយនឹងមានសិទ្ធិសេរីភាពគ្រប់បែបយ៉ាងក្នុងការផ្ដល់ឬការមិនផ្ដល់ដូច្នេះជោគវិសាលខ្មែរគឺមិនស្ថិតនៅក្នុងទំនៀមនៃជំនួយទេគឺស្ថិតនៅអ្វីដែលជាសេរីភាពឯករាជ្យហើយភាពអព្យាក្រឹតរបស់កម្ពុជាក្នុងសេចក្តីព្រាងសេចក្តីសម្រេចចិត្តសមាជិកព្រឹទ្ធសភាលោក Lindsey Graham បានឲ្យដឹងថាទីភ្នាក់ងារអភិវឌ្ឍអន្តរជាតិសហរដ្ឋអាមេរិកបានផ្ដល់ប្រាក់ជំនួយដល់ប្រទេសកម្ពុជាជាង$1,200 លានក្នុងវិស័យសេដ្ឋកិច្ចនិងយោធាចាប់តាំងពីឆ្នាំ1993ដល់ឆ្នាំ2011
សេចក្តីព្រាងក៏បានទាមទារឲ្យរដ្ឋាភិបាលកម្ពុជាត្រូវទទួលខុសត្រូវចំពោះមុខជំនួយទាំងនោះហើយប្រសិនបើរដ្ឋាភិបាលអាមេរិកគិតថាការបោះឆ្នោតមិនអាចជឿជាក់បានទេនោះកម្ពុជាមិនគួរមានសិទ្ធិទទួលបានជំនួយយោធាប៉ូលីសនិងជំនួយផ្សេងៗទៀតពីសហរដ្ឋអាមេរិកជាបន្តទៅទៀតឡើយសភានិងព្រឹទ្ធសភាអាមេរិកនឹងពិនិត្យអនុម័តសេចក្តីព្រាងទាំងពីរនៅពេលខាងមុខខ្ញុំយុនសាមៀនវិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington